ាទសូមគោរពសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីនៅនាងកញ្ញាលោកតាលោកយាយលោកឪពុកអ្នកម្ដាយអ៊ំមីមីនិងទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពស្រឡាញ់បាទថ្ងៃនេះខ្ញុំបាទជាតិកាមេរ៉ាបានមកដល់គេហដ្ឋានរបស់តារាភាពយន្តមួយរូបគឺលោកស្រីចន្ទរាទីដែលជាតារាភាពយន្តល្បីល្បាញមួយរូបនៅក្នុងទសវត្ស80និង90ហើយទទួលបានពានជ័យលាភីលេខ1នៅក្នុងទសវត្ស80និង90ហើយទទួលដំណឹងថាលោកស្រីមានការរៀបចំបាទអាហាសាមគ្គីមួយជាមួយនឹងតារារៀមច្បងមានលោកគ្រូក្លោរតនាលោកគួយខេវិនលោកអុកញ៉ាឃ្លោកនិងតារាភាពយន្តមួយចំនួនទៀតតារាចម្រៀងមួយចំនួនទៀតជាច្រើនដូចជាលោកកុងសុភីជាតារាភាពយន្ត3បាទហើយលោកម៉េងប៊ុនឡូលោកម៉េងប៊ុនលីហើយនឹងតារាចម្រៀងខ្លះទៀតដែលខ្ញុំអត់បានស្គាល់ហើយដើម្បីជាកិច្ចបន្តនេះក្នុងសកម្មភាពការងារសិល្បៈខ្ញុំបាទក៏សូមគោរពអញ្ជើញលោកតាលោកយាយតាមដានជាមួយនឹងសកម្មភាពការងាររបស់ជាតិខេមរៈខ្ញុំដោយតាមអាហារដ្ឋានចន្ទរតាចន្ទរាទីបាទអាហារដ្ឋានចន្ទរាទីបាទឥឡូវយើងជើញចូលរួមទាំងអស់គ្នាបាទនៅសកម្មភាពសិល្បៈថ្ងៃនេះតើគាត់បានធ្វើអីហើយគាត់កំពុងតែបាទរៀបចំអីយ៉ាងម៉េចយ៉ាងម៉េចបាទអញ្ចឹងសូមតាមដានទស្សនាជាមួយនឹងខ្ញុំបាទជាតិខេមរៈដូចតទៅបាទសូមគោរពអញ្ជើញជម្រាបសួរជម្រាបសួរលោកគ្រូជម្រាបសួរបងទាំងអស់គ្នាបាទអូថ្ងៃនេះសប្បាយចិត្តណាស់បានឃើញជុំគ្នាមានតារារៀមច្បងបាទសូមជម្រាបសួរលោកគ្រូក្លោរតនាជម្រាបសួរបងខេវិនជម្រាបសួរបងកុងសុភីបាទហើយជម្រាបសួរតារាចម្រៀងទាំងអស់បងហ្វីលីបផងដែរបាទជាកាយមួយដល់ឆ្នើមបាទហើយនេះខាងនេះអត់ភ្លេចទេថាជាមិត្តភក្តិក៏បានជាបងក៏បានដែរណាបាទមេឃមន្លោហើយនឹងមេឃមន្លីបាទស្គាល់ច្បាស់ណាស់បាទគាត់ទាំងពីរនេះគឺជាបុគ្គលដែលមានទទួលបានជាប្រិយភាពខ្លាំងដែរណាជាពិសេសគឺផ្នែកតារាចម្រៀងខារ៉ាអូខេបាទហើយតារាភាពយន្តនោះគឺវិស័យភាពយន្តនោះគឺអីគេពោះកេងកងហើយសប្បាយចិត្តហ่ะកម្មតរល្បីទៅធ្វើថតកម្មទីបងនាទីចុងក្រោយហ្នឹងហើយនាទីចុងក្រោយបាទនាទីចុងក្រោយបាទសម័យនោះសប្បាយដែរសប្បាយខ្លាំងណាស់បាទមានដាក់បាទមានចាក់សោដាក់ត្រង់ដាក់អីចឹងណាហើយមានលូកពោះលូកអង្កែបមានក្តារមានខ្ចងមានអីដាក់អាផ្លែឈើផ្លែអីណាបាទហើយមានចម្រៀងបត់ពីដើមពីដើមបាទហើយខ្ញុំបានធ្លាប់អញ្ជើញលោកគ្រូក្លោរតនាជានបោក៏ធ្លាប់អញ្ជើញចូលរួមដែរកម្មវិធីទីចុងក្រោយបងហើយសុខសប្បាយទេបងហើយមួយរយៈនេះសុខភាពមិនដែរចេះទប់ទល់បានហ្នឹងបាទល្អណាស់ឲ្យតាបានសុខភាពល្អព្រោះសម័យឥឡូវគឺសួរគ្នាគឺរឿងសុខភាពហ្នឹងឯងបាទទី1គឺសុខភាពហ្នឹងឯងបាទអត់មានសួរអីរឿងឥឡូវហ្នឹងមានក្រោយអត់តន់គិតទេគិតរឿងសុខភាពបាទបាទហើយបាទបាទអូននេះណាំហិចបែតបាទអូននេះណាំបងជំនិតសួរបាទស្គាល់បងច្បាស់ណាស់ស្គាល់បងច្បាស់ណាស់បាទហើយជំនិតសួរបងម្ចាស់ផ្ទះម្ចាស់គេអាឋានជំនិតសួរបងហើយសុខទុក្ខអីយ៉ាងណាដែរបែកគ្នាពី3ថ្ងៃនេះអូននៅតែសុខសบายរហូតអញ្ចឹងបាទថ្ងៃនេះក៏សบายកាន់តែខ្លាំងទៀតដោយសារជួបជុំមិត្តភ័ក្តិបងប្អូនបានមិត្តភ័ក្តិមុនមកបាទបាទបាទមានអ្នកកាមេរ៉ាជើងចាស់នេះបាទថ្ងៃមុន
ងៃមុនបងបានជំរាបប្អូនដែរថាថាចង់ជួបឥឡូវប្អូនបានជួបហើយបាទបានជួបហើយបាទរឿងសង្ហាមែនតើបាទបាទអើយអរគុណអ្នកបានស្ដាយតែដល់ লাই ហ្វូនដល់ក្មេងតាអើមកមែនបងអត់ចាស់ទេនិយាយការពិតមានថ្ងៃមុនខ្ញុំមិនមកសម្ភាសបងហើយបន្ទាប់មកមានបងស្រីម្នាក់គាត់ជាគាត់ខ្មែរយើងនោះនៅអាមេរិកណាគាត់ថាបងចន្ទរាទីអត់ចាស់ទេហើយការផ្ដល់យោបល់ពីរឿងការងារសិល្បៈគឺល្អណាស់ហើយគាត់គោរពនៅឆន្ទៈរបស់បងគាត់ចូលចិត្តណាបាទចូលអាចឃើញនេះផ្ដល់បាទយើងមិនប្រមូលផ្ដុំសិល្បៈពីមុនមកជួបគ្នាកាលណាបានជួបត្រូវហើយបាទសិល្បៈឥឡូវវាកាលណាបាយជាបាត់គ្នាអស់ហើយបាទបាត់ទៅបាត់ទៅហើយវាលេចតែគុំថ្មីមកអញ្ចឹងណាបាទបាទថ្មីមកអញ្ចឹងទៅហើយក៏សិល្បៈចាំតែឲ្យគ្នាសិល្បៈគុំអាជីពបាទបាទបាទគេហៅថាបាទបាទសិល្បៈនេះបាទសិលាសិល្បៈបាទដល់នោះមហាចំណេះដឹងតែបាត់បាត់ដែរនេះបាទអញ្ចឹងអញ្ចឹងក៏ត្រូវតែប្រមូលផ្សំមកជួបជុំគ្នាហើយជួបជុំគ្នាបាទថ្ងៃនេះជួបជុំគ្នាច្រើនណាស់ដោយគ្រូខ្ញុំលោកគ្រូព្រឹទ្ធគាត់ទៅណាបងហើយនៅអ្នកកាមេរ៉ាឆ្នាំ87បាទបាទបងកុងសុភីគាត់ជាប់ពងជាប់កិច្ចសន្តានាកម្មជំនាបសួរគាត់បន្តិចហើយលោកគ្រូសុំអភ័យទោសសុខភាពអីយ៉ាងម៉េចដែរបាទធម្មតាព្រោះយើងនៅបន្តការហាត់ប្រាណហាត់ខ្លួនយើងផងយើងប្រហាត់បន្តទៀតអូបាទយើងអ្វីដែលយើងចេះយើងត្រូវផ្ដល់ចែកចំណែកទៅបាទជាពិសេសសិល្បៈក៏ត្រូវតែបង្ហាត់រាល់ថ្ងៃបាទលោកគ្រូបាទទោះជាក្មេងចាស់ឬអីចំណាស់ណាក៏ដោយត្រូវតែហាត់បាទព្រោះសិល្បៈក៏គ្មានពេលណាត្រូវសម្រាប់អីបាទយើងត្រូវតែហាត់ជាប់ចិត្តសម្រាប់សិល្បៈបាទបាទពីព្រោះសិល្បៈក៏ប្រើដងខ្លួនជាឧបករណ៍សម្រាប់សម្ដែងបាទមិនថាអ្នកច្រៀងអ្នកច្រៀងក៏ត្រូវប្រើសម្លេងប៉ុន្តែត្រូវតែវឹកហាត់ដើម្បីឲ្យបេះដូងឲ្យសួតនឹងវារីកបាទអញ្ចឹងត្រូវតែហាត់មិនមែនគួរតែហាត់ទេបាទសិល្បៈក៏ប្រើដងខ្លួនជាឧបករណ៍ដូច្នេះយើងត្រូវតែគ្រប់ទម្លាប់ធ្វើម៉េចការហាត់នឹងជាប្រចាំបាទអញ្ចឹងបានថ្ងៃនេះយើងបានជួបជុំគ្នានៅផ្ទះអ្នកស្រីចន្ទរាទីបាទយើងជាលើកទី2ទី3ហើយយើងជួបជុំគ្នាជាការប្រមូលដុំដើម្បីឲ្យមានគេថាមនោសញ្ចេតនារៀងសិល្បៈបងអស់មិនដល់អ្នកសំដែងគឺមានទាំងអ្នកលេងអ្នកដឹករឿងអ្នកកាមេរ៉ាមែនអ្នកកាត់តណាជាពីសិល្បៈទី7ហ្នឹងវាមានជំនាញ7មកចូលគ្នាបានទៅជាសិល្បៈភាពយន្តបាទទី1គឺមានវិទ្យាធិគេថាតៃនិពន្ធណាបាទបាទមកអត់មានបទតៃនិពន្ធក៏មិនអាចចេញជាសាច់រឿងចេញជារឿងសម្រាប់ឲ្យយើងផលិតឲ្យសម្ដែងបានដែរបាទទី2វាមាននេតកម្មបាទនេតកម្មហ្នឹងវាមានស្អីវាមានតាំងពីលោកកោននេះបាទរបាំហ្នឹងវាចូលក្នុងនេតកម្មនោះបាទមានតាំងពីដឹករឿងក៏ត្រូវតែចូលនៅក្នុងនេតកម្មដែរអ្នកដឹករឿងគាត់ត្រូវតែហាត់បាទបាទទី3វាមានស្ថាបត្យកម្មណាបាទអទី4វាមានគំនូរបាទវាត្រូវដាក់គំនូរដាក់ពណ៌ដាក់អីបាទទី5វាមានចម្លាក់បាទវាត្រូវមានដេគ័រច
ម្លាក់អីទី6វាមានភ្លេងបាទអត់ភ្លេងភាពយន្តនឹងវាអត់កើតកោននឹងក៏អត់កើតដែរអត់ល្អទៀតបាទទី7នឹងឲ្យបានទៅជាភាពយន្តមានប្រើភ្លើងប្រើបច្ចេកទេសថតបាទណាអញ្ចឹងហើយពួកយើងមកនេះមិនមែនតែអ្នកផ្សាយជំនួសទេបាទបាទណាវាមានវាមានចម្រុះបាទចាំមកថាយូរយូរយកគ្នាដល់ក៏ជាការ8 13 9ក្នុងបលោចេតនាខ្ញុំយើងចេះអ្នកណាចេះអីយើងចេះឲ្យយោបល់មួយបាទតាល្ងបាទយើងចង់ចង់ជាក្រុមមួយជានេះទៅបាទអរគុណបាទអរគុណច្រើនដល់យុវជនដែលមានតម្លៃបាទបាទជូនពរណាសុខភាពល្អហ្នឹងហើយហើយបងជំនិតសួរបាទឲ្យសុខទុក្ខយ៉ាងណាដែរបងអត់បញ្ហាទេគាត់ណាជីវិតគេទុកពីដូចឯងបាទហើយចង់និយាយថាបងមើលទៅអត់ចាស់សោះយុច្រើនណាបងសុំទោសយុមកណាចូលចិត្តហើយអូម្ចាស់ថ្លៃចិត្តក្បែរចិត្តណាអូបាទគាត់ជាបងប្រុសគឺជាគេហៅថាសិល្បករមួយរូបដែលបានបម្រើការងារសិល្បៈនោះគឺថាដូចថាអត់អត់ខ្វះចន្លោះទេបាទសង្ឃើញគ្រប់កម្មវិធីមែនទេបងបាទបាទអញ្ចឹងសូមអរគុណណាបងណាបាទជំរាបសួរបងបាទបាទសុខសប្បាយបាទនេះគឺលោកអកញាលោកអញ្ចឹងណាបងសូមអភ័យទោសហៅអញ្ចឹងណាបាទគាត់ជាសិល្បករមួយរូបដែលមានទេពកោសលយ៉ាងល្បីល្បាញបាទឡើងទេពកោសលដ៏ល្អណាសម្រាប់ការងារសិល្បៈបាទកន្លងទៅដោយលោកអ្នកបានឃើញហើយក្រៅពីនោះក្រៅពីដែលបងបានសម្រាប់ពីការងារសិល្បៈបាទនៅលើឆាកគឺគាត់មានមុខរបរថ្មីមួយទៀតហើយគឺមករបបដែលជួយបាទសម្រួលទៅដល់សុខភាពរបស់ប្រជាពលរដ្ឋបាទទាំងសិល្បករទាំងផលិតហេនជាពលរដ្ឋអីផ្សេងផ្សេងនេះគឺថាអាចស្គាល់គាត់ហើយបាទហើយបងសុខទុក្ខអីយ៉ាងណាដែរបាទអរគុណដល់ប្រជាជនទាំងអស់បាទចាសនាសុខភាពមកពេលនេះអត់មានបញ្ហាអីទេទោះបីខ្ញុំមានទឹកនោមបែរ25ឆ្នាំហើយក៏ដោយក៏យើងនៅរក្សាបានបាទកម្មពលកម្លាំងបែរអាចជាកាត់ប្រាណបានពីសារលោកកលោនេះបាទបងបាទដូចជាទូទៅគឺសំខាន់លំហាត់ប្រាណបាទលំហាត់ប្រាណហ្នឹងណាគូផ្សំនឹងយើងញ៉ាំរបបអាផ្សេងផ្សេងរបបអាហារទៅព្រឹកទៅបាទបាទហើយបងថ្ងៃនេះអញ្ជើញមកញ៉ាំអាហារសាមគ្គីនេះដូចទឹកមុខស្រស់ស្រាយមែនទែនមានគោលបំណងអីដែរបាទបាទជិះជួបគ្នាជាញឹកញាប់អញ្ចឹងដោយសារតែលោកសីចន្ទ្រាទីគាត់ចង់អញ្ជើញតារាចាស់ចាស់បាទបាទក៏ថាឲ្យចូលនិវត្តឬក៏ខ្លះទៅក៏មានបញ្ហាសុខភាពអីក៏មកជុំគ្នាជុំគ្នាទៅញ៉ាំអាហារសាមគ្គីសុខស្បាយព្រោះថាមានតែការបង្កើតក្រុមជាមួយគ្នាហើយដំណាក់ដងជាមួយគ្នាដើម្បីជួបជុំគ្នាញឹកញាប់ទៅយើងបង្កើតបានអនុស្សាវរីយ៍ថ្មីថ្មីបន្ថែមទៀតដោយសារតែអនុស្សាវរីយ៍ចាស់ចាស់ខ្លះហើយរយៈពេល3ឆ្នាំ30ឆ្នាំហើយបាទបងបាទបាទបម្រើការងារសិល្បៈនឹងជាជួបជាមួយគ្នាល្អណាស់បាទនេះយើងសួរសុខទុក្ខគ្នាផ្ដល់ព័ត៌មានអំពីបញ្ហាសុខភាពទៅវិញទៅមកបាទបាទបងផ្លាស់ប្ដូរការរស់នៅឲ្យកាន់តែប្រសើរបាទបងបាទបញ្ហាសុខភាពបាទបងបាទអរគុណច្រើនបងអរគុណបានចែករំលែកបទពិសោធន៍ដល់អរគុណបាទសូមជម្រាបសួរបងប្រុសបាទបាទនេះគឺតារាភាពយន្ត3នៅទូរស័ព្ទតាំងពីយូរយារណាស់ហើយអាយក្លំជើងបងទៅលេងកម្មវិធីទីចុងក្រោយញឹកញាប់ដែរបងបាទហើយសុខទុក្ខអីមិនដែរបងដូចខាងជួងបងចូលយូរឆ្នាំហើយជួល4 5ឆ្នាំហើយខ្ញុំហ៎សុខទុក្ខសុខយ៉ាងសុខភាពអត់អីទេបងណាសុខភាពបងដល់តែល្អហ្មងតែទៅយូរចាស់ហើយរបបអាហារបាទបាទបងបាទ
ល្អណាស់បងសុខភាពបងខ្ញុំមើលទៅនៅតាក្មេងហើយអត់មានចាស់អីតិចសោះអេយើងលៀបលៀបប៉ុន្តែចាំនិយាយថាពីសុខភាពនៅរងមាំណាធម្មតាសក់វាប្រែប្រួលតែសម័យតែប្អូនក៏ដោយក៏ប្រែប្រួលដែររឿងសក់បាទអរគុណច្រើនបងណាបាទបាទបាទឥឡូវយើងនៅខាងស្ដាំដៃខ្ញុំបាទនេះឃើញបាទសូមគោរពជម្រាបសួរតាលោកយាយឃើញហើយនេះបងប្រុសបាទជាផលិតករដ៏ឆ្នើមបាទឲ្យទទួលបានការគាំទ្រពីសំណាក់សម្ដេចត្រង់អាដាមលោកជំទាវលោកស្រីនាងកញ្ញាជាពិសេសបងប្អូនជាយុវវ័យបងប្អូនជាតំពាំងស្នងរស្មីនោះបានល្អណាស់បងណាបាទហើយបងមួយរយៈចុងក្រោយនេះតើសុខទុក្ខបងយ៉ាងម៉េចដែរសុខសប្បាយសុខសប្បាយអញ្ចឹងបាទបាទហើយបងមានបទពិសោធន៍យ៉ាងណាដើម្បីថែសុខភាពចែកប្រែជូនទៅដល់មហាជនឲ្យលោកបានស្គាល់ផងបងហៅមួយសិនខ្ញុំនិយាយជួយបងជួយគ្រប់និយាយទៅពីសុខភាពសំខាន់យើងត្រូវហូបអីឲ្យបានទៀងពេលហើយហូបអីយើងមិនចេះថាហូបហូបឯងយើងហូបយើងតែគិតមើលដែរតើថាអាហូបហ្នឹងអាផឹកហ្នឹងវាផ្ដល់សុខភាពយើងអត់ចឹងឯណាបាទបងបើយើងហូបខ្លះឬក៏អាការៈផឹកខ្លះវាមិនបានផ្ដល់សុខភាពយើងទេយើងត្រូវបន្ថយអញ្ចឹងណាបាទបងបាទយើងបន្ថយបានហើយយើងមិនមែនអត់ផឹកសោះហើយឬក៏អត់ញ៉ាំសោះយើងទិញទួចអញ្ចឹងណាយើងចូលការបណ្ដៅសាច់ប្រាណបាទហាត់ប្រាណល្អល្អណាស់បងកាត់បណ្ដៅសាច់មិនមែនបណ្ដៅរាល់ថ្ងៃទេហើយមានពេលថ្ងៃនេះអញ្ចឹងថ្ងៃនេះជាថ្ងៃអាទិត្យទៅយើងជួបគ្នាជាមួយបងប្អូនពូពូនៅផ្ទះបងចន្ទរាទីអូបាទបងប្អូនបានដឹងដែរបងប្អូនបានដឹងថាបងគាត់បានប្រាប់ពីថ្ងៃមុនដែរបាទបាទហើយដោយសារបងប្អូនថ្ងៃនេះមានធុរៈទៅឆ្ងាយហើយមករៀងយឺតហើយហើយទស្សនិកជនយើងនេះបើសិនជាចង់មកចូលរួមសាកនេះបាទអត្រីអបអមាំមាំលហុងមាំលហុងបងបងបងទីក៏ធ្វើឆ្ងាញ់ហ្នឹងបាទបាទអាចក៏មកបានអាចក៏មកបានត្រឹមត្រូវណាស់ហើយមុនបងចន្ទរាទីបាទហៅថាបងចន្ទរាទីឥឡូវខ្ញុំដូរដាក់ផ្ទះបាយចន្ទរាទីវិញអូអាថានេះផ្ទះបាយលើជាមួយអាគ្រាទេឥឡូវដូរតែឈ្មោះបន្តិចតែសំខាន់រសជាតិគាត់មាន70រសជាតិតែបាទបាទតែរសជាតិទីខាងអនឡាញហ្នឹងទៅជួយថតទៀតផងបាទបាទបន្តខ្ញុំទៅទៅបាទបាទសូមអរគុណណាស់បងណាអូយ៉ាំយ៉ាំជួយពូមបងប្អូនបងប្អូនទស្សនិកជនអអស់សុខសប្បាយហើយតែខ្ញុំវិញយើងហាត់ប្រាងហើយភាសាអ្វីតែជាកិត្តផងបាទយើងភាសាដើម្បីផលប្រយោជន៍អីចឹងណាបាទហើយបងប្អូនកុំផឹកច្រើនពេកក៏ពីសុខភាពឲ្យបានដល់ផឹកទឹកបានទេល្អសុខភាពទៀតណាផឹកទឹកក្តៅអត់ដល់មួយទឹកម្ដងឲ្យបានបាទបងបាទហ្នឹងហើយសម្រាប់សុខភាពល្អណាបាទហើយសុខភាពជាចម្បងហើយវិញណាទៅគាត់ទៅបាទបាទសូមអរគុណបងក៏ពីណាបងណាហើយបាទលៀលោកបាទឥឡូវនិយាយដើមតែម្ចាស់ហាងមកហើយរួមចាស់ហាងអឺស្អីផ្ទះបាយចន្ទរាទីហ្នឹងឯងដូវឈ្មោះដូវឯងព្រោះយើងលោកណាហារថាបាទលោកមានបាយមិនដែរឥឡូវសោះស្លាយចាស់បាទបាទតែមើលម៉ាំរហុងហ្នឹងលោកអើយជាមួយបាយសរសៃម៉ាំថាមានជ្រូកមានឆ្កួតខ្ទឹមបាទមាន5 6មុខអូយ60មុខជាងមកណាបងប្អូនមើលបាទ60មុខអីបាទ
បាទໃຈអអីអីនោះយ៉ាង80មកបាទតែវិញឯងជួទី5 6មកបាទកុំភ្លេចកុំភ្លេចលោកតាលោកយាយបងនេះបាយកោអីមិនបាច់និយាយណាវាបាយចន្ទរាទីអាចតំណាក់ដំណងមកពេកបងបងទីចន្ទរាទីតែម្ដងបាទគេទៅក្រុមក្រោយថតនៅទីក្រុមនោះបង្ហាញជូនឲ្យក្រោយថែមទៀតលទ្ធផលបងទីបាទបាទអរគុណច្រើនហើយចង់និយាយជួបជួបបងបងខាងនោះមកបន្តិចជួបបងបងខាងនោះបន្តិចបងបាទសូមអរគុណអូខេអរគុណច្រើនសូមគោរពដល់ដួងវិញ្ញាណខន្ធអស់លោកលោកស្រីនៅនាងកញ្ញាកវីនិពន្ធតារាចម្រៀងតារាសម្ដែងនិងវីរៈសិល្បករដែលបានបាត់បង់ជីវិតទាំងអស់សូមបានសោយសុខនៅក្នុងស្ថានសួគ៌ក្នុងភ្នោវិមានកៅមាសកំបីឃ្លៀងឃ្លាតឡើយ។